ករណីមេរោគ COVID-19 នៅថៃការលើស 71000 នាក់ដោយមានអ្នកស្លាប់ 19 នាក់ករណី COVID-19 បានកើនឡើងនៅក្នុងប្រទេសថៃដោយមានអ្នកឆ្លងសរុបចំនួន 71067 នាក់និងមានអ្នកស្លាប់ចំនួន 19 នាក់ត្រូវបានរាយការណ៍នៅចន្លោះថ្ងៃទី 1 ខែមករាដល់ថ្ងៃទី 14 ខែឧសភាឆ្នាំ 2025 នេះបើយោងតាមបញ្ជាក់មណ្ឌលព័ត៌មាន COVID-19 របស់រដ្ឋាភិបាលចំនួនករណីនៅតែបន្តកើនឡើងជាមួយនឹងការផ្ទុះចង្កោមសំខាន់ៗចំនួន 2 ត្រូវបានកំណត់អត្តសញ្ញាណការកើនឡើងនេះកើនឡើងបន្ទាប់ពីរយៈពេលជប់សម្រាប់បុណ្យសង្ក្រាន្តក្នុងអំឡុងពេលនោះចំនួនករណីបានកើនឡើងជាលំដាប់ទិន្នន័យពីនាយកដ្ឋានវិទ្យាសាស្ត្រវេជ្ជសាស្ត្របង្ហាញពីវត្តមានការឡើងនៃវ៉ារ៉ង់អូមីក្រុង XEC នៅក្នុងប្រទេសថៃក្នុងអំឡុងខែមករានិងកុម្ភៈអាជ្ញាធរអំពាវនាវឲ្យប្រជាពលរដ្ឋបន្តប្រុងប្រយ័ត្នតាមដានរោគសញ្ញាលាងដៃឲ្យបានញឹកញាប់និងពាក់ម៉ាស់នៅកន្លែងមនុស្សកកកុញតើអ្វីជាវ៉ារ៉ង់ XEC ហើយអ្នកគួរព្រួយបារម្ភវ៉ារ៉ង់ XEC គឺជាប្រភេទអូមីក្រុងដែលទើបនឹងលេចចេញជាថ្មីតែត្រូវបានកំណត់អត្តសញ្ញាណដំបូងនៅក្នុងប្រទេសអាល្លឺម៉ង់ក្នុងខែមិថុនាឆ្នាំ 2024 វាជាកូនកាត់នៃប្រភេទរង 2 KS 1.1 វ៉ុលនិង KP 3.3 Q-Core XEC បានផ្លាស់ប្ដូរជាច្រើនដែលវាឆ្លងលឿនជាងមុនហើយឥឡូវនេះវាត្រូវបានរកឃើញនៅក្នុងប្រទេសយ៉ាងហោចណាស់15នៅទូទាំងទ្វីបអឺរ៉ុបអាមេរិកខាងជើងនិងអាស៊ីទិន្នន័យពីសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងចិនបង្ហាញថា XEC រីករាលដាល 84 ដល់ 110% លឿនជាងប្រភេទមេរោគអូមីក្រុងផ្សេងទៀតដែលបង្កើតបាន 10 ដល់ 20% នៃការឆ្លងថ្មីនៅក្នុងតំបន់មួយចំនួន